ហ្គេនស្បើកគុណខ្មែរ tour concert គូដណ្ដើមពីនឹងប្រាក់លានពីហ្គេនស្បើកអាចចាត់ទុកថាជាដាវញីឈ្មោលនៅក្នុងវិស័យកីឡាគុនខ្មែរជួបលើកណាដែលថាมันធ្វើឲ្យលោកគ្រូពេទ្យរវល់ជួបលើកនេះមិនដឹងយ៉ាងណាឥឡូវនេះការប្រកួតចាប់ផ្ដើមដើរចូលពីឡុងសំណាងដែលប្រិយមិត្តបានស្គាល់ថាជាអ្នកលេងជង្គង់ដ៏ល្អមួយបាទជាមួយនឹងសុកហុចដែលជាអ្នកលេងស្នៀតកែងកែងប៉ះជង្គង់បាទកតាប់ដៃប៉ះរន្ទះជើងទៅជាយ៉ាងណាដើរចូលពីសំណាងបាទទាត់ខាងក្រោមកន្លែងហ្នឹងក៏សុកហុចធ្លាប់ស៊ីឡុងសំណាងប៉ុន្តែកន្លែងហ្នឹងក៏ឡុងសំណាងធ្លាប់ហូបសុកហុចដូចគ្នាបន្តដើរចូលពីឡុងសំណាងសំណាងដើរចូលបាទសុកហុចមួយមួយមិនកញ្ជ្រោលពេកទេបាទទាត់មកជើងឆ្វេងចូលធុងទឹកពីបាទឡុងសំណាងទាត់មកជើងឆ្វេងសងបាទបាំងជាប់ស្អាតបាទពីឡុងសំណាងទាត់អូយមួយជើងបាញ់បាទគិចផុតមកស្រូវពីសុកហុចលោកឆ្វេងពីបាទសំណាងសុកហុចអាមេជើងខាងស្ដាំស្ដាំប៉ះស្ដាំដើរចូលទាត់ខាងក្រោមពីសំណាងសុកហុចសុកហុចអាមេអាមេទាត់ស្ដាំអត់ត្រូវទាត់ឆ្វេងចូលចាប់ចាក់ជង្គង់ស្ដាំមួយអញ្ញាកដាលបំបែកទាត់ខាងស្ដាំពីសុកហុចដើរចូលពីសុកហុចបាទហើយក៏កាត់មកជើងឆ្វេងពីឡុងសំណាងទាត់ឆ្វេងពីសុកហុចធាក់មកជើងស្ដាំបាទពីសំណាងអូយបាទមិញគេហៅស្នៀតអង្គប់ដែកបាទអង្គប់ដែកគឺការពុះជើងពីលើទាត់ខាងក្រោមពីសុកហុចទាត់ឆ្វេងពីសុកហុចទាត់សងឆ្វេងមកវិញពីសំណាងធាក់មកជើងឆ្វេងពីសុកហុចរុញចោលមួយបន្តដើរចូលពីបាទឡុងសំណាងទាត់មកជើងស្ដាំបាទបិទស្អាតហើយសងស្ដាំមកវិញបិទស្អាតដូចគ្នាសុកហុចបាទផ្លែសម្រាប់របស់អ្នកទាំងពីរអត់ទាន់ចាញ់ដូចគ្នាមួយល្អជង្គង់មួយល្អកែងទាត់មកជើងស្ដាំបត់កែងប៉ោះរុញមួយបាទចាប់ផ្ដើមហើយបាទចាប់ផ្ដើមហើយរៀងក្តៅមកសិនហើយបាទព្រោះថាប្រាក់រង្វាន់ក៏ខុសគ្នាច្រើនធាក់មកជើងស្ដាំពីសំណាងកាប់ជើងក្រោមសងមកវិញពីសុកហុចអូដាក់ចូលពីសុកហុចក្បាច់នេះឡុងសំណាងស្គាល់ច្បាស់បាទព្រោះធ្លាប់ចូលអូលូកឆ្វេងពីសុកហុចបាទចូលបាទគប់កែងចូលចាប់ចាក់ជង្គង់ពីសំណាងចាក់ឆ្វេងក្រាញ់ដោះចាប់ខាងក្រោមអូយទឹកទី1ចាប់ផ្ដើមក្តៅម៉ាស៊ីនដើរចូលពីបាទឡុងសំណាងកាប់ជើងក្រោមមួយចាប់បាទទឹកទី2គូ Foreman ដណ្ដើមពាននឹងប្រាក់លីមរីហ្គេនស្បឹកឈានចូលមកដល់បាទទឹកសំខាន់ទៀតហើយសម្រាប់ទាំងពីរទាត់ទៅទាត់មកដើរចូលពីឡុងសំណាងសំណាងដើរចូលធាក់មកជើងឆ្វេងទាត់មកជើងស្ដាំសងស្ដាំមកវិញសុកហុចទាត់ឆ្វេងហើយក៏អត់បខំបាទសុកហុចគាត់វាយតាមតាណាទាត់ជើងក្រោមបាទពីសំណាងរុញចោលមួយពីសុកហុចកាប់ជើងក្រោម2ជើង3ជើងសងស្ដាំមកវិញពីសុកហុចដើរស្ដាំពីសុកហុចកែងពីសុកហុចទាត់កាត់ពីឡុងសំណាងទាត់ពីឡុងសំណាងចាប់ជាប់ពីសុកហុចសុកហុចចាប់ជាប់ឡុងសំណាងចាប់ក្រោមពីសុកហុចបាទអត់ចង់លេងគៀកបាទបើថាគៀកឡុងសំណាងល្អអូដើរចូលទៀតពីឡុងសំណាងកែងអត់ត្រូវអូយហនុមានពុះសិលាបាទអត់ត្រូវទេកាត់ជើងក្រោមពីឡុងសំណាងទាត់ជើងឆ្វេងសងប៉ុន្តែបិទចិត្តស្អាតពីឡុងសំណាងសំណាងដើរចូលដើរចូលកែងត្រង់នេះគឺសំណាងដឹងអត់ឲ្យគៀកទាត់ខាងក្រោមពីសុកហុចធាក់ទល់កាត់បាទពីឡុងសំណាងលោកឆ្វេងកាប់មកជើងអូយចូលចូលពីជើងពីសុកហុចបាទចូលដៃទេបងប្អូនណាបាទអត់ចូលគេហៅថាធុងទឹកទេបើចូលធុងទឹកអាចធ្ងន់ពួកបាទឡុងសំណាងគាត់បិទកែងត្រីអត់អីចូលចាប់ចាប់ជាប់អញ្ញាកដាលបំបែកបាទពីជើងមិញគឺបាទឡុងសំណាងគាត់យកដៃមករងទាត់មួយជើងទៀតអូដើរចូលពីឡុងសំណាងបាទដើរចូលនេះគឺចូលក្បាច់របស់គាត់គឺលេងជង្គង់ប៉ុន្តែសុកហុចក៏មិនចូលឲ្យចូលដែរលោកស្ដាំពីសុកហុចអូទាត់មួយជើងស្ដាំទៀតពីសុកហុចអូអូសុកហុចសុកហុចអូយបាទឡុងសំណាងថាបើអត់បន្ទួលខ្លួនអាចខាតបាទសុកហុចអាមេហើយមិញបាទឥឡូវនេះបន្តដើរចូលពីបាទឡុងសំណាងធាក់មួយជើងស្ដាំកាត់មួយជើងនេះអត់ត្រូវអូបន្តដើរចូលដើរចូលពីឡុងសំណាង ឡុងសំណាងទាត់មកជើងសងទៅសងមកម្នាក់លេងខាងលើម្នាក់លេងខាងក្រោមបន្តដើរចូលទៀតដើរចូលទាត់ទៅទាត់មកមកដល់លើអូយទាត់ពីសុខុចដើរទៅដើរមកសុខុចទាត់មកជើងលូកម្ដាយស្ដាំទាត់ឆ្វេងសងមកវិញពីសំណាងអូយបន្តដើរចូលបាទ42នាទីចុងក្រោយទាត់ឆ្វេងអូយនេះខ្នងដៃអីសូបេះធៀមខាងស្ដាំរបស់ឡុងសំណាងឡុងសំណាងថាមិនអីទាត់មកជើងស្ដាំសងដើរចូលទាត់ទៅទាត់មកអូសុខុចទាត់សងស្ដាំឆ្វេងចាប់ជើងជាប់រុញអូជង្គង់ស្ដាំរុញចោលអូយអត្ថាធិប្បាយមិនទាន់ផ្លែអាវុធចេញមកស្អាតទាត់ខាងក្រោមពីសុខុចអាយ៉ាយ៉ាងម៉េចអូសំណាងដើរចូលដើរចូលពីសំណាងដើរមកដៃស្ដាំពីសំណាងសុខុចទាត់ជើងក្រោមសងដើរចូលលូកឆ្វេងពីសុខុចទាត់ជើងក្រោមដើរមកដៃស្ដាំពីសំណាងសុខុចថា no problem ទាត់មកជើងឆ្វេងបាទត្រង់នេះសម្រាប់កីឡាករគុណខ្មែរយើងទាំងពីរបាទអ្នកចាញ់ក៏បានថាវិការពីហ្គេនស្បឺតអ្នកឈ្នះក៏បានប៉ុន្តែគ្រាន់តែទឹកប្រាក់ខុសគ្នាទាត់ជើងក្រោមពីសុខុចសុខុចទាត់មកជើងស្ដាំធ្ងន់ធ្ងន់ពីរជើងពីសុខុចសំណាងសងអាឆ្វេងមកវិញអូយល្អល្អប៉ះស្អាតបន្តដើរចូលពីឡុងសំណាងទាត់មកជើងអត់ត្រូវបាទសងស្ដាំមកវិញពីបាទឡុងសំណាងទាត់ឆ្វេងឡុងសំណាងដើរចូលដើរចូលពីឡុងសំណាងជ្រុំជើងមួយពីរកាត់មកជើងឆ្វេងសុកហុចមកអាស្ដាំអត់ដល់ទាត់អាឆ្វេងចាប់ខាងក្រោមបាទល្អមែនទែនបាទឡុងសំណាងគាត់ឃើញជើងសុកហុចចេញខាងក្រៅគាត់មិនខ្ចីឡើងជង្គង់សីលធម៌ល្អដើរចូលពីបាទឡុងសំណាងសំណាងដើរចូលសុកហុចថយមកបន្តិចបាទដូចបងឋានថាអញ្ចឹងមិនរត់ទេគឺថយទាត់មកជើងស្ដាំឆ្វេងបោះជង្គង់ចូលវិញអូឡុងសំណាងឡុងសំណាងដើរចូលធាក់មកជើងឆ្វេងកាប់មកជើងស្ដាំពីឡុងសំណាងសុកហុចមកហើយទាត់ស្ដាំឆ្វេងចាប់ជាប់ខាងក្រោមចាប់ជាប់បាទមិនមានឱកាសត្រង់នេះបាទឡុងសំណាងពីនឹងយាជង្គង់បាទប៉ុន្តែចេញមិនទាន់រួចអញ្ញាកដាក៏ចូលមកបែកបន្តដើរចូលពីឡុងសំណាងទាត់មកជើងស្ដាំបែកបិទជាប់ស្អាតមែនទែនទាត់ឆ្វេងស្ដាំសងមកវិញពីឡុងសំណាងទាត់ឆ្វេងអាមេជើងស្ដាំឡុងសំណាងឡុងសំណាងកាប់ជើងក្រោមស្ដាំមួយបាទសម្រាប់ការទាត់មានទៅមានមកបាទចូលមកជើងទៀតហើយបោះឡុងសំណាងឡុងសំណាងដើរចូលទាត់ជើងឆ្វេងពីសុខុចសងអាឆ្វេងមកវិញពីបាទឡុងសំណាងសុខុចបាទជ្រុំជើងដើរចូលទាត់ស្ដាំមកដល់អូអាចឆ្វេងក៏អត់ត្រូវអូយបាទពេលវេលា1នាទីចុងក្រោយដើរចូលពីឡុងសំណាងដើរស្ដាំកាប់ម្នាក់មួយជើងទាត់ឆ្វេងសងស្ដាំមកវិញទាត់ស្ដាំពីសុខុចអូខាងណាចេញមុនខាងណាចេញមុនអធាក់ឆ្វេង4លានពីហ្គេមស្បើកជារបស់អ្នកណាចិត្តដល់ហើយចិត្តដល់ពេលទាត់ទៅទាត់មកទាត់ស្ដាំពីសុខុចទាត់ឆ្វេងពីបាទឡុងសំណាងអូយណែណាស់ជាតិដូចហ្គេមស្បើកជាក់ជាក់ដើរចូលពីបាទឡុងសំណាងជ្រុំជើងមួយសុខុចអាមេអាមេចូលស្ដាំរបស់សុខុចមែនអូឡុងសំណាងមកវិញហើយឡុងសំណាងមកវិញហើយមកវិញពីឡុងសំណាងបាទមកវិញឬក៏សុខុចថែមធាក់មកជើងឆ្វេងទាត់មកជើងស្ដាំសងទៅសងមកសងទៅសងមកអូយបាទ30វិចុងក្រោយទាត់មកជើងឆ្វេងសងមកវិញពីបាទឡុងសំណាងទាត់ឆ្វេងអត់ដល់អត់ឡុងសំណាងដើរចូលចាក់បោះជង្គង់ជង្គង់ទៅមកចាក់សោជង្គង់ទៅមក10វិនាទីចុងក្រោយ10វិនាទីចុងក្រោយសម្រាប់អ្នកទាំងពីរអូអូខាងណាខាងណាចេញស្ដាំឆ្វេងមកវិញអូយខាងណាខាងណីឯងចាប់ទឹកទី3ក្រហមឬខៀវសូមសំឡេងដល់បង្គោលខៀវចុះបង្គោលក្រហមរូបភាពត្រង់នេះចាប់ក្រោមចាក់ឆ្វេងពីឡុងសំណាងអញ្ញាកដាមកបែកដាល់មកដៃចូលធុងទឹកទាត់មកជើងស្ដាំចូលបាំងបាក់ឆ្វេងនេះចូលរបស់សុខុចធាក់មកជើងឆ្វេងចាប់ជាប់អូយមកជើងស្ដាំពីឡុងសំណាងក៏ចូលពេញសងអាឆ្វេងឆ្វេងពីសុខុចទាត់ស្ដាំពីសុខុចសងអាឆ្វេងនិយាយពីថាឆ្ងាញ់មកជើងមកជើងធាក់មកជើងស្ដាំពីឡុងសំណាងទាត់កាត់សងសងទៅសងមកបោះទៅបោះមកបាទចប់ល្មមអូយបាទហាត់ពេញដូចគ្នាបាទប្រកួតពីរប្រកួតកម្លាំងនៅតែមានមិនដឹងថាក្រហមឬខៀវបាទបាទសូមកម្លាំងចិត្តដល់កីឡាករគុណខ្មែរយើងទាំងពីរបាទសូមសំឡេងហូដល់អ្នកទាំងពីរមួយ អរគុណច្រើនបងប្អូនអ្នកខេត្តកំពង់ធំ បាទផ្សារស្ទងថ្មី បាទចូលរួមទស្សនាច្រើនអរគុណឥឡូវនេះលទ្ធផលយ៉ាងណា គឺសម្រេចនៅលើអង្គចៅក្រមទាំង5 បាទចៅក្រមទាំង5រូបបានផ្ដល់ជ័យជំនះក្លាយជាម្ចាស់ពាន Gainsberg គុនខ្មែរ Tour Concert 65គីឡូក្រាមបានទៅលើបង្គោលបង្គោលបង្គោលក្រហ